ម្រោងជីកប្រឡាយក្រវ៉ាត់ជុំវិញឧសានជាតិដែលចូលសែនឫស្សីត្រឹបជីកបាន4គីឡូម៉ែត្រហើយសូមគោរពជម្រាបសួរពុកម៉ែបងប្អូនកម្រោងជីកប្រឡាយក្រវ៉ាត់ជុំវិញឧសានរាជបណ្ឌិតសភាកម្ពុជាដែលចូលសែនឫស្សីត្រឹបនៅស្រុកឆែបខេត្តព្រះវិហារកាត់មកទល់នឹងខែមិថុនាឆ្នាំ2024នេះដំណើរការជីកប្រឡាយបាន4គីឡូម៉ែត្រហើយនឹងទទួលបានថវិកាត្រួតត្រងជាង170,000 ដុល្លារសហរដ្ឋអាមេរិកពីសប្បុរសជននេះបើយោងតាមលោកសូតសំណាងប្រធានឧសានរាជបណ្ឌិតសភាកម្ពុជាដែលចូលសែនឫស្សីត្រឹបបានប្រាប់បណ្ដាញសារព័ត៌មាន Fresh News កាលពីពេលថ្មីៗនេះសូមជម្រាបថាគម្រោងនេះត្រូវការថវិកាសរុបប្រមាណជា520,000 ដុល្លារសហរដ្ឋអាមេរិកដើម្បីជីកប្រឡាយក្រវ៉ាត់ជុំវិញឧសានដែលចូលសែនឫស្សីត្រឹបប្រវែងប្រមាណជា52គីឡូម៉ែត្រក្នុងនោះមានជម្រៅ2ម៉ែត្រទៅតឹង3ម៉ែត្រដោយក្នុង1គីឡូម៉ែត្រគឺចំណាយថវិកាអស់ប្រមាណជា100,000 ដុល្លារសហរដ្ឋអាមេរិកនេះបើយោងតាមពិធីបើកការដ្ឋានក្នុងការជីកប្រឡាយដែលធ្វើឡើងកាលពីថ្ងៃទី5ឧសភាឆ្នាំ2024កន្លងទៅប្រធានឧសានរាជបណ្ឌិតសភាដែលចូលសែនឫស្សីត្រឹបលោកសូតសំណាងបានមានប្រសាសន៍ថាគិតចាប់តាំងពីបើកការដ្ឋានដើមខែមុនរហូតមកទល់នឹងពេលនេះថ្ងៃទី4ខែមិថុនាឆ្នាំ2024ការជីកប្រឡាយបានធ្វើឡើងរយៈពេល30ថ្ងៃមកហើយដោយសម្រេចបាន74គីឡូម៉ែត្រហើយលោកបន្តទៀតថាគោលបំណងសំខាន់បំផុតនៃគម្រោងជីកប្រឡាយក្រវ៉ាត់ជុំវិញឧសានរាជបណ្ឌិតសភាកម្ពុជាដែលចូលសែនឫស្សីត្រឹបនេះគឺការអភិរក្សធនធានវប្បធម៌និងធនធានធម្មជាតិដើម្បីធានានិរន្តរភាពនៃការសិក្សាស្រាវជ្រាវផ្នែកបុរាណវិទ្យាជាតិបន្ទុកវិទ្យាប្រវត្តិវិទ្យាបរិស្ថានវិទ្យានិងរុក្ខាវិទ្យាដើម្បីលើកកម្រិតតម្លៃតំបន់អភិរក្សអូសានជាតិឲ្យកាន់តែប្រសើរឡើងជាពិសេសនោះគឺអភិរក្សស្ថានីយឧស្សាហកម្មដែកបុរាណនិងអភិវឌ្ឍជាតំបន់ទេសចរវប្បធម៌ប្រវត្តិសាស្ត្រនិងធម្មជាតិលោកបានបន្ថែមទៀតថាទន្ទឹមនឹងនេះដែរការជីកប្រឡាយនឹងជាឧបសគ្គសម្រាប់ការការពារមិនឲ្យជនខិលខូចបន្តសកម្មភាពបំផ្លិចបំផ្លាញធនធានធម្មជាតិហើយផ្នែកមួយនៃផ្លូវអមប្រឡាយអាចជួយសម្រួលដល់ក្រុមឆ្មាំដើរល្បាតផងដែរនឹងផ្លូវអមប្រឡាយមួយទៀតប្រវែង2ម៉ែត្រកន្លះនឹងคล้ายជាផ្លូវលំមួយសម្រាប់ភ្ញៀវទេសចរអាចធ្វើដំណើរបានក្នុងការស្វែងយល់អំពីវប្បធម៌សត្វព្រៃនិងធម្មជាតិដែលមាននៅក្នុងឧសានជាតិនេះគម្រោងជីកប្រឡាយក្រវ៉ាត់ជុំវិញឧសានរាជបណ្ឌិតសភាកម្ពុជាដែលចូលសានឫស្សីត្រឹបនេះត្រូវបានសិក្សារយៈពេល4ឆ្នាំដែលជាកំណត់ដោយផ្ដាំរបស់លោកបណ្ឌិតសុកទូចប្រធានរាជបណ្ឌិតសភាកម្ពុជាកន្លងទៅដែលមានការលំអាកក្នុងការរងចាំថវិកាគ្រប់គ្រងរបស់រាជរដ្ឋាភិបាលកម្ពុជារាជបណ្ឌិតសភាកម្ពុជាបានបង្កើតចលនាសប្បុរសធម៌គៀងកោថវិកាពីសប្បុរសជនចំនួនវិញដើម្បីជីកប្រឡាយឲ្យបានឆាប់ដំណើរការបន្ទាប់ពីមានការអំពាវនាវរបស់លោកបណ្ឌិតសុកទូចនឹងរាជបណ្ឌិតសភាកម្ពុជាមានសប្បុរសជនជាច្រើនក្នុងនោះក៏មានចាត់តាំងពីថ្នាក់ដឹកនាំរហូតដល់ប្រជាជនធម្មតាបានចូលរួមបរិច្ចាគថវិកាផ្ទាល់ទាំងតិចនិងច្រើនឧបត្ថម្ភគាំទ្រគម្រោងមួយនេះគួរបញ្ជាក់ដែរថាអូសានជាតិដែលចូលសានឫស្សីត្រឹបមានផ្ទៃកលាប្រមាណជា 114.35 ហិកតាគឺជាអូសានជាតិផ្នែកបុរាណវិទ្យាវប្បធម៌ប្រវត្តិសាស្ត្រនិងតំបន់ធម្មជាតិដែលសម្បូរទៅដោយព្រៃឈើសត្វព្រៃក្នុងនោះមានសត្វស្លាបប្រមាណជា150ប្រភេទល្មូនសត្វជើង4និងជីវៈចម្រុះជាដើមឧសានជាតិក៏មានរ៉ែដែករ៉ែមាសប្រភេទឈើប្រណិតលេខ1លេខ2ប្រមាណជា300ប្រភេទនិងត្រពាំងធម្មជាតិត្រពាំងសាឡុងដែលជីកដោយស្នាដៃមនុស្សសម្រាប់យកមកធ្វើសាឡុងឧសានជាតិដែលស្ថិតនៅឃុំឆែបខាងកើតនិងឃុំឆែបខាងលិចស្រុកឆែបខេត្តព្រះវិហារមិនត្រឹមតែសម្បូរធនធានធម្មជាតិប៉ុណ្ណោះទេថែមទាំងជាតំបន់ស្លដែកបុរាណដែលមានអាយុកាលជាង 1,000 ឆ្នាំមកហើយដែលមានជនជាតិភាគតិចគួយរស់នៅប្រកបរបរស្លដែកនេះកន្លងទៅដោយសារតែឧសានជាតិខាងលើមានសក្តានុពលលើសលប់ទើបមានជនខិលខូចតែងតែលួចចូលមកកាប់ឈើយកទៅបម្រើប្រយោជន៍ផ្ទាល់ខ្លួនអ្នកខ្លះរករៀនទន្ទ្រានឆ្កាព្រៃធ្វើចំការអ្នកខ្លះចូលទៅបបាញ់សត្វនិងខ្លះទៀតចូលទៅកាប់ឈើជាដើមសូមអរគុណ។